ានមកពីឆ្នាំពុកកន្លែងហឹមតុបតុបតុបអត់មានទេកងគាត់វាអត់មានរើអីទេកងអត់មានរើមានរតនាទេនឹងចាក់កែងនឹងផ្លូវមកចំពាក់កដោនឹងហាក់90ដឺក្រេហើយយាយសហាយខ្លាំងដោយចិត្តចាប់តាមពីកណ្ដាលខែសិង្ហបានធម្មជាតិបានឆ្លើយយកស្មារតីខ្ញុំចាក់ផ្ដាច់ជំងឺនេះសៀមកងសៀមចាក់មកជើងធុកចាក់ឲ្យដៅទៀត